និយាយគ្នាណាថាបើថារៀលមុន3ខែឲ្យលុយវិញ100%ហ៎អត់មាននិយាយលេងសើចទេណា ជាងនេះអត់មានលេងសើចជាមួយឯងគឺនិយាយមិនគឺឲ្យអញ្ចឹងឯងបងប្រុសគាត់ចង់បានទំនុកចិត្តពីជាងឥឡូវជាងហាមាត់មកគឺឲ្យតែថារៀលមុន3ខែឲ្យលុយវិញ100%តែម្ដងបាយមិនបាច់ចាំភ័យទេជាមួយតារាជំនាញកញ្ចក់រថយន្តបាយប្រេះស្រាមគឺនិយាយម៉ាត់ណាគឺម៉ាត់ហ្នឹងឯងមិនចង់បានលុយអតិថិជនដោយគ្មានទំនួលខុសត្រូវហើយបើគ្មានគុណភាពក៏មិនចង់បានលុយអតិថិជនដែរយើងធ្វើបែបនេះគឺចង់ឲ្យអតិថិជនយើងទុកចិត្តដល់យើងហើយជាមួយនឹងការប្រើប្រាស់នៅប្រភេទទឹកថ្នាំជាប្រភេទទឹកថ្នាំដែលសុទ្ធ100%ជាប្រភេទទឹកថ្នាំបាក់ល្មង មិនមែនជាប្រភេទទឹកថ្នាំរបស់ចិនទេបងប្អូនអរគ្នាអញ្ចឹងយើងហ៊ានធានាជូនជាមួយអតិថិជនកាលណាបើមានបញ្ហាអត់ហើយរៀលដើរមុន3ខែគឺខ្ញុំហ៊ានធានាជូនថានឹងបាញ់លុយជូនគាត់100%ហើយយើងមាន Telegram ជាមួយគាត់ទៀតអញ្ចឹងណាគាត់ថាដោយសារតែឡានគាត់ប៉ាល់មុនហ្នឹងគាត់ធ្លាប់អត់ជាមួយគេនៅខាងទូលគោកតែពេលមានបញ្ហាអត់បាន12ថ្ងៃ3ថ្ងៃរៀលទៅក៏គាត់យកឲ្យគេធ្វើវិញគេថាលេះនេះលេះនោះអញ្ចឹងទៅគាត់ក៏ឈប់ជឿជាក់ទៅដោយសារអីដោយសារតែ អឺការឈប់ជឿជាក់នេះឲ្យបានធ្វើឲ្យអតិថិជនគាត់បដូរចិត្តមករកតារាជំនាញកញ្ចក់យន្តបាច់ប្រស្រាមបាននេះជាស្នាមដែលយើងបានធ្វើឲ្យវាលែងឃើញចាំងភ្លឺចាយពីមុនណាបងប្អូនអរគ្នាធានាជូននៅគុណភាពបើសិនជាសាច់កញ្ចក់អត់ចូលទឹកតែកញ្ចក់ឡានគាត់នេះគាត់រៀងចូលទឹកដែរដោយសារតែគាត់ជិះមកតាមផ្លូវវាមានអាលឹមខ្លះអីចឹងណាបងប្អូនអរគ្នាបាទអរគុណច្រើនបងប្រុសសម្រាប់ការគាំទ្រ។